អ្នកណាចេះកំពុងតែឈរចិត្តឡើងទំនើបរបស់ឯងណែខាងជួបគ្នាយូរហើយបានតែចៃដន្យជួបគ្នាអញ្ចឹងទៅសួរសុខទុក្ខគ្នាបន្តិចទៅគួរសមស្អីសុទ្ធតែគ្នាឯងសុទ្ធណាស់សម្លាញ់យើងស្មានតែឯងដើរទាត់ខ្យល់ផងបានប៉ុណ្ណឹងចាត់ទុកថាគ្រាន់បើដែរហើយកុំនិយាយរឿងជីវភាពនាំតែគ្នាអន់ចិត្តធ្វើអីអ្នកណាចេះកំពុងតែឈរចិត្តឡើងទំនើបរបស់ឯងអត់ដឹងមែនតើអ្នកណាចេះណូឯងសាក់មើលច្បាស់ទៅមើលដូចជាអាម្នាក់លើផ្លប់រៀនជាមួយយើងកាលពីចំនួនវិទ្យាល័យនោះណាមែនតើវ៉ៃដូចជាអាម្នាក់ហ្នឹងមែនតែវាឈ្មោះអីចេះយើងដូចជាមិនចាំសោះណែចេះទៅផ្លេចតួឯកប្រចាំថ្នាក់ទៅកោតវ៉ៃវាឈ្មោះសច្ឆាណាស្អីចេះមនីសច្ឆាត្រូវហើយណែខាងជួបគ្នាយូរហើយបានតែចៃដន្យជួបគ្នាអញ្ចឹងទៅសួរសុខទុក្ខគ្នាបន្តិចទៅមែនហើយតោះអញ្ចឹងណែអលអត់ឡាននេះជារបស់យើងណាថ្លៃណាស់ស្រួលបួនតិចទៅអើយខ្ញុំគ្រាន់តែចូលនិយាយទូរស័ព្ទនៅក្បែរនេះមួយផ្លែនព្រោះថាឡាននេះដូចណែដូចស្អីឡានយើងណាឯងចេះស្គាល់ឡានទំនើបអញ្ចឹងដែរណែមិនចាំពួកយើងថាជានរណាទេអលអត់ណែពួកលោកបងជាមួយប្រចាំហាងរបស់ខ្ញុំមែនទេសុំទោសផងភ្ញៀវច្រើនពេកខ្ញុំចាំមិនអស់ទេថាការពីនៅរៀនទៅផ្លេចផ្លើមិនដឹងអីនេះបីគ្នាឡើងជិត10ឆ្នាំហើយនៅតែដដែលគឺពួកឯងទេសុខសប្បាយទេសម្លាញ់ខានជួបគ្នាយូរហើយមើលទៅពួកឯងស្អាតដល់ហើយលយណាយើងមើលសិនតែមិនស្គាល់ត្រូវហើយឯងមើលមិននឹងស្គាល់ទៅពួកយើងសុទ្ធតែជាទៅកាយក្រុមហ៊ុន Manager Supervisor អីអស់ហើយហ្នឹងឯងវិញចង់ភៅណែបើឧត្តមវិញណាកាន់ជំនួយឡើង2-3មុខជិះសុទ្ធតែឡានទំនើបនៅវិឡានោះវើយនៅនិយាយគ្នាដល់ណាទៀតឆាប់ចូលទៅយើងឃ្លានហើយណាណែសុចាខាងជួបគ្នាយូរអញ្ចឹងចូលរួមជាមួយពួកយើងទៅតាមទាំងជួយនិយាយជាមួយទៅកាយឲ្យណាយើងអរគុណហើយតែយើងត្រូវទៅបង្ហើយការងារសិនពេលរួចដៃពេលណាយើងនឹងទៅជួបពួកឯងភ្លាមណាធ្វើមិនទេយើងធ្វើជាកូនចៅគេអញ្ចឹងហើយយើងក៏មានបខំឯងដែររួចរាល់ការងារពេលណាមកជួបពួកយើងណាពួកយើងនៅចាំអូខេមិនទេសម្លាញ់តាមសប្បាយចុះនៅតែដដែលមិនដូរសំបីតែបន្តិចណែពួកឯងមិញនេះលេងខ្លាំងពេកទៅដឹងខ្លាំងស្អីប៉ុណ្ណឹងតារានិយាយមើលវាត្រឹមត្រូវណាស់អញ្ចឹងតាមពិតទៅឯងទៅវិញទេដែលធ្វើបាបអត់នោះខ្លាំងជាងគេកាលពីពេលនៅរៀននោះណែបានហើយជុំលឹកពីអត់ហ្នឹងទៅមើលណែនិយាយការពេកគ្នាទៅទិញណា Limit Edition ទៀតផងស្រុកខ្មែរមានតែ5គ្រឿងទេអាយ៉ាហាយខ្លាំងហ្មងទៅទិញ Lambo ថ្ងៃមុនហើយឥឡូវនិលកាពេកទៀតខ្ញុំសុំដាក់ម្ហូបជូនណាបាទគួរសមស្អីសុទ្ធតែគ្នាឯងសុំណាសម្លាញ់ក្នុងមកធ្វើការអញ្ចឹងត្រូវតែគ្រប់ទូនាទីឲ្យបានល្អអញ្ចឹងហើយឯងរួចរាល់នៅហ្នឹងមកញ៉ាំជាមួយគ្នាទៅពួកយើងខានជួបគ្នាយូរហើយណាមិនមានមុខម្ហូបពីមុខទៀតទេរួចដែរហើយពួកឯងចាំគ្នាបន្តិចណាគ្នាទៅបង្ហើយសិនមកអីទេចាំមកផឹកជុំគ្នាឯណានៃម្ដងខ្ញុំសូមដាក់ម្ហូបជូនណាបាទអញ្ជើញពិសាចុះពួកលោកបងថ្ងៃនេះពិតជាសំណាងមែនតើនៅបានម្ចាស់ភោជនីយដ្ឋានមកផ្សំម្ហូបដោយផ្ទាល់ដៃ
អីគេមេចុងភៅនិយាយស្អីហ្នឹងម្ចាស់ភោជនីយដ្ឋានអ្នកធ្វើឲ្យមកហូបហ្នឹងអេពួកយើងមករកដងមិនដែលបានជួបលោកតកៃហាងនេះសោះលើកនេះបែរជាគេមកធ្វើម្ហូបឲ្យពួកយើងអញ្ចឹងមិនអញ្ចឹងទេជើងហៅគាត់មកញ៉ាំជុំគ្នាក្រែងបានរាប់អានគាត់ណាច្បាស់ជាមានប្រយោជន៍ដល់ថ្ងៃក្រោយណែឮថាហាងនេះណាមិនត្រឹមតែមាននៅក្នុងស្រុកយើងទេនៅឯក្រៅស្រុកមានដល់ទៅ5ប្រទេសទៀតណោះមនុស្សប្រភេទនេះណាបានស័ក្តិសមនឹងពួកយើងរាប់អានមិនដូចជាអាល្អិតចុងភៅនោះសោះអេជុំនិយាយគេមកដល់ហើយសុំទៅផងđểឲ្យចាំយូរអាយ៉ាដល់តែស្លៀកអញ្ចឹងទៅមានអីមនុស្សម្នាដែរតើណែនិយាយផ្ដេសផ្ដាស់អីនិយាយអញ្ចឹងសិតឆ្ងាយធ្វើចុងភៅនឹងបានប្រហែលឆ្នាំហើយចុងភៅអូមិញហ្នឹងដោយសារតែគ្រាន់តែធ្វើចុងភៅសោះនោះណែយើងសុទ្ធតែជាមិត្តភក្តិនិយាយត្រង់ទៅអូហ្នឹងហើយគ្នាធ្វើការនៅនឹងតាំងពីគ្នារៀនចប់ម្លេះរៀនចប់ភ្លាមក៏បើកអូក៏មកធ្វើការនៅនឹងតែម្ដងណែទោះមិនបានជា manager supervisor អីដូចពួកយើងណាក៏កុំគួរទៅចិត្តអីយើងស្មានតែឯងដើរទាត់ខ្យល់ផងបានប៉ុណ្ណឹងចាត់ទុកថាគ្រាន់បើដែរហើយបានហើយជុំនិយាយទៅយើងមកផឹកជាមួយគ្នាឲ្យសប្បាយកុំនិយាយរឿងជីវភាពនាំតែគ្នាអន់ចិត្តធ្វើអីមែនហើយតោះនាំគ្នាទៅញ៉ាំវិញទៅស្អីហ្នឹងអ្នកណាមានការអីអធិស្ឋានលោកបងឡាន Lamborghini ពណ៌ក្រហមចតនៅខាងមុខហាងមានអ្នកបើកមកប៉ះឆ្កូតអស់មួយចំហៀងហើយលោកបងសូមអញ្ជើញលោកបងទៅតាមខ្ញុំឥឡូវនេះទៅលោកបងអញថាម៉េចឆ្កូតទេអីឯងមើលឡានរបៀបណាហ្នឹងវើយអូយងប់មិនខានទេយើងណែឧត្តមក្រែងឡាននេះជាឡានរបស់ឯងហើយគេចេញលុយជួសជុលឲ្យហើយតើគ្រាន់តែយកទៅជួសជុលទៅវាចប់បាត់ទៅហើយអើយអាចចម្រៃអើយងប់មិនខានទេពួកឯងមិនយល់ទេណែចាំឲ្យគេយកទៅជួសជុលទៅតោះយើងទៅថតវិញអើយអញស៊ីបាយលេងឆ្ងាញ់ហើយវាកើតស្អីវាហ្នឹងអើយអាចចម្រៃឯងនេះយើងប្រាប់ឯងប្រហែលដងហើយថាកុំយកឡានជីផ្ដេសផ្ដាស់ឥឡូវក៏រំទាស់ទៅបានលោកនាយកមិនក៏លោកនាយកនៅទីនេះដែរមុនហ្នឹងខ្ញុំបានតែទៅដែនឯងដែរចង់សួររឿងឡានហ្នឹងមិនក៏យកមកទុកចោលនៅទីនេះតែដែនឯងអត់លើកទូរស័ព្ទខ្ញុំចុះហើយខ្ញុំលោកនាយកឲ្យខ្ញុំសុំទៅផងមកពីអាប្អូនខ្ញុំប្រាប់អញ្ចេះស្ដាប់សោះវាចេះតែលួចយកសោឡានហើយយកឡានទៅបើកដើរអួតជាគ្នាខ្ញុំហាមវាមិនស្ដាប់សោះឥឡូវមិនអីទេយកឡានទៅធ្វើចុះហើយកុំឲ្យមានរឿងអញ្ចឹងកើតឡើងម្ដងទៀតណាសាជារឿងវាយ៉ាងម៉េចហ្នឹងអូដែនគាត់ជាអ្នកបាក់ឡានឲ្យគ្នាគាត់ជាបងជីដូនមួយឯងមែនគ្នាអត់ដឹងនេះលកាគ្នាឃើញនៅក្នុងឡានអូអរគុណហើយអញ្ចឹងតើបានជិតឃើញវាដូរឡានដូចជាដូរខោអាវតាមពិតឡានរបស់គេសោះលោកតកែខ្ញុំពិតជាអរគុណលោកតកែណាស់ដែលបានជួយធ្វើម្ហូបជំនួសខ្ញុំថ្ងៃនេះមិនអីទេខ្ញុំក៏ខានធ្វើម្ហូបយូរដែរហើយគ្រាន់តែចង់រំលឹកវិជាគុណខ្លះឡើងវិញហ្នឹងណាតែខ្ញុំសរសើរគ្រប់គ្នាណាលោកតកែមិនមែនមើលរកកូនចំភៅថែម 4-5 នាក់ទៀតទៅតែធ្វើមិនទាន់ខ្ញុំមិនមកជួយទៀតទេណាបាទលោកតកែណែហើយហាងនេះដែរណែតោះរឿងដោះស្រាយរួចរាល់ហើយពួកយើងទៅញ៉ាំបាយបន្តទៀតទៅថ្ងៃនេះពួកឯងចង់ញ៉ាំអី
ផឹកអីក៏បានដែរខ្ញុំមិនគិតលុយទេ